បាទសួស្តីបងប្អូនឥឡូវយើងរៀបចំហើយបដាបដាមកក្របទៀតណានេះសាប់ឡាន5ទឹក18អ៊ីងបាទ18អ៊ីង18នីវណាអានេះក100បាទមេដែក3ជាន់មេដែក223ជាន់ក100ណាបាទអានេះយើងរៀបចំមុនដាក់ច្រមុះបាទអញ្ចឹងអីវ៉ាន់នេះបងប្អូនដែលចង់សាកអាចកំងបានមួយក្របតែ300ទេណាបាទអានេះយើងរួចរាល់99%ហើយ លឺស្អាតរួចរាល់ណាបាទចាប់ច្រមុះហើយយើងតេស្តលឺស្អាតសងខាងហើយតិចអត់មានគ្រិចគ្រូទេបាទកៅដាក់មកឆ្ងាញ់បាទនេះ18អ៊ីង18នីវបាទ5ទឹកបាទយើងដាក់ដាក់តអានេះឆ្ងាញ់ហើយបងប្អូន អានេះយើងដាក់ច្រមុះហើយបិទកៅច្រមុះហើយបាទអញ្ចឹងបងប្អូនដែលចង់បានបាសឡានធំធំនេះ5ទឹក SK Sound បងប្អូនណាបាទ SK Sound មានតែមួយទេបាទអានេះគឺម៉ាកចំហខ្ញុំធ្វើខ្លួនឯងណាបាទរួចរាល់អានេះបងប្អូនណារួចរាល់100%បាទខ្ញុំមើលតនេះខ្ញុំរៀបចំធុងសាប់ solo ហើយខ្ញុំនឹងតេស្តសំឡេងវាម្ដងទៀតណាបាទ អានេះជំហានទី2ដែលយើងបានដំឡើងវាបាទជំហានទី1យើងធ្វើរួចរាល់ហើយបែបផ្សេងបាទនេះគឺជា model ទី2វារៀងស្រដៀងគ្នាតិចនិចខុសគ្នាតិចតួចបាទហ្នឹង។